អស់លុយចាយប្របាក់ចិត្តពើម៉េចចង់ខលតែខ្ចីម៉ែវាមិនសមប៉ប៉ុណ្្នឹងហើយលុយចាយលុយម៉ែអូគំបីនឹងខ្លាវែកច្បាក់លុយអញតែច្បាក់យូរហើយវាមិនឃើញសងសោះវៃឯងធ្វើម៉េចឲ្យវាសងវៃអាឡូនៅណាអញចង់ទៅជួបបន្តិចអត់ទៅណេហងហ្នឹងហើយមានការអីស្អីអ្ហាមិត្តភក្តិយូរយូរជួបគ្នាម្ដងមិនបានចាយនៅណាចុះកន្លែងបុកលហុងផ្លូវសុធមុខឯងជិះងាយមុនហ្នឹងនៅកន្លែងបុកលហុងហ្នឹងអូខេគ្នាទៅដល់ឥឡូវហីបានហើយសួស្ដីបងត្រូវការញ៉ាំអីដែរយកបុកលហុងមួយហើយគោការមួយមកបានហើយតែប៉ុណ្្នឹងតែអូខេនឹងឯងអញ្ចឹងចាំមួយផ្លេតណាតិចទៀតបានហើយបងហេពួកម៉ែកូនយើងហេហើយមានការងារអីសំខាន់មានរឿងចង់សួរហ្នឹងណាផ្លែកផ្លែកតានីថៃពេញចិត្តឥឡូវគ្នាមានលបងបញ្ញាមួយចង់សួរឯងបើសិនជាឯងធ្វើដំណើរឆ្លងកាត់ទៅវេលាបានណាគ្នាចង់ដឹងថាឯងជ្រើសរើសទៅអនាគតកាលឬអតីតកាលគេឆ្លងកាត់ទៅវេលាទៅអនាគតទៅព្រោះមានអារម្មណ៍ថាយើងនឹងសប្បាយចិត្តព្រោះយើងទៅឃើញអ្វីដែលកើតឡើងអ្វីដែលយើងអត់ដឹងមុនអីចឹងណាតែអនាគតហើយអត់ស្ដាយបច្ចុប្បន្នទេចុះឯងអ្នកសួរអញហ្នឹងម៉េចចង់ទៅណាអោះបើគ្នាវិញហ៎ទៅអតីតកាលហើយថៃហើយទៅអតីតកាលធ្វើអីទៅអតីតកាលព្រោះគ្នាស្ដាយហើយស្ដាប់យើងទៅអ្នកណាក៏ធ្លាប់ធ្វើខុសដែរតែកំហុសគ្នាវាប្រកាសជាវិបដិសារីធំអីក៏ធ្ងន់ធ្ងរម៉េះហើយធ្វើស្អីស្លាប់មនុស្សហាកាលពីឆ្នាំមុនណាគ្នាបានសាងកំហុសមួយគឺកំហុសដែលបានឲ្យគេខ្ចីលុយគេមិនចាំថាអ្នកណាទេអូតែគ្នាមិនចូលចិត្តគ្នាស្អប់គ្នាមិនចង់ឲ្យវាខ្ចីសោះតែងូតងូតខ្ចីគ្នាតតបានណាគ្នាស្នាយក្រោយចឹងហ្នឹងបានគ្នាចង់ទៅអតីតកាលដើម្បីកែរឿងមួយគ្នាទៅអតីតកាលឲ្យគ្នានឹងសម្រេចចិត្តថាមិនឲ្យវាខ្ចីលុយទេហាប្រមាណហាប្រមាណអីពួកម៉ាសួរដូចឈួតហាថាអាកាលគេខ្ចីនឹងប្រមាណចាំអត់មកសួរកបិតកបីចឹងអញអត់យល់សោះបួនមែនការពិតការងារសំខាន់ហើយមកទាលុយអញយល់ហើយអោះម្នាក់នឹងហែងអូយសំទោសពួកម៉ាយកពួកម៉ាបាញ់តាមវីភេបានណាត់ហាមានវីភេដែរអ្ហ៎ស្រួលហើយអញ្ចឹងចាំអញ transfer ឲ្យអឺហែងមានដឹងហ៎វីភេហ្នឹងគេចាប់រង្វាន់សម្បត្តិយន្តហោះពីភ្នំពេញទៅបាងកកហ៎មែនអញត្រូវរង្វាន់ហ្នឹងតាអើចោះឈ្មោះដបងបានលុយចិត្តមួយរៀលចិត្តនឹងចិត្តមួយរៀលចិត្តមួយរៀលនឹងណាគេក៏បានដែរអញក៏បានចិត្តមួយរៀលនឹងហ៎ឲ្យតែចោះឈ្មោះដបងបានតែគេមានអត្ថប្រយោជន៍ចាំរង្វាន់ទៀតអាចចាំរង្វាន់បានសម្បត្តិយន្តហោះអញបានអញខលសួរខ្លាវ៉ៃសិននៅណាហាយដឹងបានអត់ទេអញហើយណាក់ឌុយអាឡូខ្លាវ៉ៃណែណាហាហា
អុយក្រាស់សាច់ដាក់អញអាឡូម៉ែម៉ែម៉ែអែងរស់រងចុងភៅអីហើយតម៉ែខ្ញុំចិត្តបានប្តីហើយម៉ែអាទឹកក្រោយខ្ញុំនាំទៅហើយហាំម៉ែម៉ែអែងរស់អាចារ្យណាត់ដែលល្បីល្បីហ៎រស់អាចារ្យអ៎គ្នាស្គាល់អាចារ្យច្រើនណាស់ណាល្បីល្បីទៀតអាចារ្យភ្លុកណាអាចារ្យភ្លុកស្អីអង្គុយហ៎អាណាត្រូវអាចារ្យភ្លុកមកធ្វើអីអាចារ្យភ្លុកគេដុតខ្មោចសោះហើយចង់ញ៉ាំអីគេអញ order ឲ្យគ្នាយកអីក៏បានឲ្យតែឆ្ងាញ់ចាយកអីទៀតអត់អត់ទេអញ្ចឹងនៅនិយាយគ្នាសិនណាគ្នាទៅ order សិនថៃមានរឿងអីអូយពួកម៉ាអើយគ្នាភ័យណាស់ថៃគួរឲ្យខ្លាចណាស់មកតាមគ្នារហូតប្រហែលអាទិត្យហ្នឹងគ្នាឃើញរហូតពូមឿនណាមកបញ្យល់សពគ្នារហូតទៅយប់ពូមឿនដែលថាស្លាប់3ឆ្នាំមុនហ្នឹងមែនអើគាត់លងសាហាវណាលងទាំងថ្ងៃហ្មងណាហែងមើលទូលុយលំកាឆាទូលុយទៀតហើយទូលតាណាទូលតាមអញណាហាដេញតាមហែងទៀតហែងមានលៀបទៅដឹងណាខ្មោចទូលុយមកឲ្យណាលៀបប្រកាច់យោស្អីទូលុយតាមសងគ្នាហ្នឹងសងលុយអាកាលគាត់នៅរស់គាត់ច្បាក់ហែងណាអឺកាលនៅរស់គាត់ច្បាក់គ្នាថាមិនបាច់ចាំសងទេពូទុកទៅទុកទៅលុយប៉ុណ្ណឹងទូលរែកយកទៅលុយដែលពួកឯងច្បាក់ខ្ញុំនៅរស់ខ្ញុំមិនទាវិញទេឲ្យពួកឯងស្លាប់ទៅយកទៅតាមខ្លួនទៅហែងឃើញហ៎វាអញ្ចឹងមនុស្សអាកាលនៅរស់ច្បាក់គេគេតាមទីរត់គេចដល់ពេលងាប់ទៅឃើញហ៎តាមសងអឺកំមេះម៉េះហ៎ប្រហែលអឺប្រហែលអីពួកម៉ាកំបោបាច់ច្រើនពេកប្រហែលពួកម៉ាញ៉ៃកបិតកបុយគ្នាមិនយល់ទេ5ដណ្ដប់ម៉ឺន5ដណ្ដប់ម៉ឺនថា5ដណ្ដប់ម៉ឺនទៅលើកឧបាហរដូចឈួតអញ្ចឹងអូយពួកម៉ាមិនបាច់ចាំសងលុយសតទេពួកម៉ាចាំឲ្យយកតាមណាហើយចង់បានសែកនេះបងតាមវីភេមកអញគ្មានផងហ្នឹងទៅបបាអីទូរស័ព្ទមកដោនឡូតមកឃើញហ៎ហើយស្កែនទៅវាចេញ VPN ហើយហើយចុច VPN នេះមកវាចេញលេខទូរស័ព្ទហើយហើយវាយលេខទូរស័ព្ទចូលទៅអើចេញលេខកូដមកហើយបើលេខកូដចូលទៅចំណេញ0ចុច99ដុល្លារបាត់អាហ្នឹងចំណេញ0ចុច99ដុល្លារពេលឡាយចុះឈ្មោះហ៎តែហើយមានឱកាសឈ្នះសពុតយន្តហោះទៅមកបាងកកភ្នំពេញណាខ្ញុំបេជូនគ្នាទៅតិចបើជើងតិចអីអញនៅនឹងដែរហ៎អញស្មានតែពួកឯងមើលអត់ឃើញអញទេឃើញនិយាយគ្នាតែ2នាក់អើយរីស៊ីបគេអស់ប្រមាណបីបងលុយតាមវីភេវិញងាយស្រួលក្រន្តែស្កែនក៏រួចរាល់តោះតែទិញបិជើងអីម៉ាឆាប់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 បញ្ញាប់តាណាមិនតន់បងលុយគេផងអញបងហើយអីម៉ាហេបងពីងកាលអញបងតាមវីភេមិញហ្នឹងអញតន់បងហ្នឹងមិនទេអញភេឲ្យអីម៉ាសួស្តីបងអញ្ជើញចូលមើលសិនមានបិជើងស្អាតស្អាតមុតថ្មីច្រើនណាស់ណាហ្នឹងហើយបងហាងរបស់យើងមានបិជើងប្រម៉ូសិនទិញមួយថែមួយហ៎បងខ្ញុំផុស Facebook មកសិលមិញផុសដល់ខ្ញុំផ្ទាល់ហ្មងតាមេខ្ញុំក៏មិនដឹងផង
្លុំបេនេះពីគូនេះស្អាតឯងគាត់ទៅយកមួយណៅអឺស្អាតដូចគ្នាតានេះឯងមុខអាក្រក់ចឹងហើយពាក់អានេះទៅអានេះយើងសម្រាប់យើងស្អាតស្អាតនឹងហើយបងយកអានឹងមែនបងនឹងហើយឥឡូវបងជួយតបងលុយឲ្យហើយទៅចាំបងមកគិតមើលម្ដងទៀតបងលុយមុនសិនណោះចាចាចាំច្រកអសរណាអញ្ចឹងកូនឯងយកខាងឆ្វេងឬមួយក៏ខាងស្ដាំមិនបានសួរអញ្ចឹងចុះបងខ្ញុំយកខាងស្ដាំបើសិនអូនឯងយកខាងស្ដាំបងនឹងថែមឲ្យអូនអាខាងឆ្វេងហឺចុះបងខ្ញុំយកខាងឆ្វេងបើសិនជាអូនឯងយកខាងឆ្វេងបងថែមឲ្យអូនឯងអាខាងស្ដាំហឺអីវាមិនដែលចុះបងខ្ញុំមិនយកបងអូនឯងអត់យកបងអត់មានលុយឲ្យអូនឯងវិញទេបងលុយរួចហើយបងឯងពុះ Facebook ច្បាស់ណាទិញមួយថែមមួយហ្នឹងហើយបងអូនឯងទិញមួយបងថែមឲ្យមួយតែមិនមែនទិញមកគូបងថែមឲ្យមកគូទេវាមិនដែលឃើញអត់អញប្រាប់ឲ្យមិនជឿទេឯងកន្លែងមាន VPN ទៅអត់ទេជួបបញ្ហាតោះតាបានអើអាណាដឹងអាណាដឹងមកគេពុះ Facebook ទិញមួយថែមមួយអាណាដឹងទិញមកចាហៀងថែមមកចាហៀងហើយជ្រុកប្រុលដែលជាភ្នាក់ងារលក់ស្បែកជើងនោះក៏ត្រូវម្ចាស់ហាងបញ្ឈប់ពីការងារដោយសារតែលួចដាក់ប្រូម៉ូសិនដោយចិត្តឯងនៅក្នុង Facebook ថាទិញមួយថែមមួយតែការពិតទៅម្ចាស់ហាងស្បែកជើងមិនបានដាក់ប្រូម៉ូសិននេះទេក៏មិនបានដឹងរឿងទាំងអស់នេះដែរនឹងហើយឲ្យចឹងចោះចេះដឹងឲ្យជ្រុលសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះឡាំដួយមានអេបមួយចង់ណែនាំគឺអេប VPay កាន់តែពិសេសជាមួយ VPay អ្នកទាំងអស់គ្នាដឹងអត់ដោនឡូតហើយរីជីស្ទ័រដំបូងណានឹងបាន 0.99 ដុល្លារភ្លាមហើយលើសពីនេះលោកអ្នកនឹងមានឱកាសឈ្នះសម្បត្តិយន្តហោះពីភ្នំពេញបាងកកបាងកកភ្នំពេញទៅវិញទៅមកពី Cambodia Airway ពិសេសអត់ហើយ VPay មានបញ្ចុះតម្លៃជាច្រើនជាមួយនឹងហាងផ្សេងផ្សេងដោនឡូត VPay ប្រើមួយទៅប្រើក៏ស្រួលចំណេញក៏ចំណេញតែរកឯណាបានអ្នកឡាំដួយក៏ប្រើ VPay ដែរនេះបើមិនជឿមើលទូរស័ព្ទអ្នកលុយអត់ទាន់សម័យស្អាតត្រូវតែប្រើ VPay